គ្រឿងសំគឺមាន2មុខសំខាន់ជាងគេមកផ្សាយទៅណាបហើយនឹងសាច់ដូងបងប្អូនអ្នកនេះមាន12មុខនោះមកគឺធ្វើជាប្រភេទនំដូងចំហុយនេះញ៉ាំបានណាយហើយពេលដែលចំហុយឆ្អិនណាបងប្អូនអ្នកនេះឲ្យមើលជាក់ស្ដែងចឹងបានគឺថាសាច់គឺស្ណល់គឺពัวល្អហើយគឺឆ្ងុយខ្លាំងមែនតើហើយសាច់មកផ្សាយខាងក្រៅនោះញ៉ាំប៉ះជាមួយនឹងសាច់ដូងបងប្អូនអ្នកនេះគឺញ៉ាំលាយជាមួយនឹងសាច់ដូងនេះគ្នាហើយញ៉ាំទៅគឺថារស់ជាតិឆ្ងាញ់ខ្លាំងមែនតើនំដូងមួយមុខនេះបងប្អូនអ្នកនេះ ដងខ្ញុំទិញអស់2000មុនដបងនេះខ្ញុំចាប់ដើមធ្វើជាមួយនឹងសាច់នំសាច់នំពោះសោះដែលខ្ញុំបានហូមជាមួយនឹងគ្រឿងស្នូននឹងខ្ញុំលាយសាច់ដងទុំចំនួនមួយកូនចានចកឹះហើយនឹងផ្សាំងកត្នាតកន្លះកូនចានខ្ញុំជួយបាច់សាច់ម្សៅហើយនឹងសាច់ដូងនឹងឲ្យវាចូលគ្នាម៉ាន់តិចតើវាអត់ຕ້ອງស្អិតចូលគ្នាទេទឹកខ្ញុំថែមទឹកសុតធម្មតាទឹកតិចអំអូននេះខ្ញុំចាក់តែម្ដងតិចម្ដងតិច ខ្ញុំចាក់តាក់អង្តាមតិចល្មមតែដើម្បីច្បាក់ជាមួយនឹងម្សៅហើយនឹងសាក់ដូនហ្នឹងឲ្យវាស្្អិតចូលគ្នាបានល្អបើមិនអីចឹងបងប្អូនអ្នកនេះបានធ្វើគឺយើងចាក់តាមិនតិចល្មមដូចខ្ញុំចឹងទៅបងប្អូនអ្នកនេះបើមិនចឹងយើងដល់អាចចាក់មិនតែចាក់តិចម្ដងតិចម្ដងរហូតទៅតែសាច់ម្សៅយើងជាវាច់ហ្នឹងវាស្្អិតចូលគ្នាទៅគឺរួចរាល់ហើយហើយបងប្អូនអ្នកនេះលាយឲ្យម្សៅយើងហ្នឹងវាឈ ೀಯ ចូលពេក បើសិនជាជិះជលទៅក៏ប្របាក់ក្នុងការមូលជាមួយនឹងគ្រឿងស្នោដែរហើយខ្ញុំមកបន្តធ្វើជាមួយនឹងគ្រឿងស្នោនេះគឺស្នោដងខ្ញុំចេះចាត់តាមបងអូនអ្នកនេះគឺចេះធ្វើឲ្យចំពោះស្នោដងនេះគឺខ្ញុំបានបង្ហាញក្នុងវីដេអូគឺច្រើនណាស់មែនតើចំពោះការធ្វើជាមួយនឹងគ្រឿងស្នោដងស្មាក់មួយនេះគឺខ្ញុំធ្វើសាច់ដងមួយកូនចានលាយជាមួយនឹងស្ករត្នោតនឹងចំនួន២លីត្របាយខ្ញុំកោស្ករថ្លាត់នឹងឲ្យវាឡង់ពណ៌ក្រហមពណ៌ជើងក្រងតើខ្ញុំដាក់សាច់ដងចូលចំនួនមួយកូនចានហើយខ្ញុំកោរហូតដល់ វិញដាច់ឬក៏វាស្ងួតទៀតទឹកបានអស់ប៉ណ្ណឹងគឺរួចរាល់ហើយខ្ញុំទុកឲ្យសាច់ដូងនឹងវាចោះបច្ចៈមកហ្នឹងតិចតើខ្ញុំចាប់ដើមមួយវាជាដុំតូចៗល្មមដើម្បីធ្វើជាមួយនឹងនំដូងចំហុយគ្រឿងស្នោនេះខ្ញុំភ្លេចបច្ចៈបងប្អូនអ្នកនេះដាក់ស្ករត្នោតហ្នឹងរៀងច្រើនជាងសាច់ដូងទៅពួកឯងពេលដែលយើងកោជាមួយនឹងសាច់ដូងហ្នឹងដើម្បីឲ្យសាច់ដូងហ្នឹងវាពោរស្អាតហើយគឺវាឆ្ងាញ់បងប្អូនអ្នកនេះវាវាបែបស្្អិតល្មួតពេលដែលយើងពូតវាហាប់ឬក៏វាណែនទៅញ៉ាំពេលដែលចំហុយហើយគឺថា 냠นมតែមានជាប្រភេទស្នូដូងនៅខាងក្នុងហើយយើងលីដាក់ស្កតថ្នោតជិងជាន់ហើយស្ نو វាបែបហាប់ហាប់គឺថា냠ទៅគឺឆ្ងាញ់ខ្លាំងមែនតើបងប្អូនអ្នកនេះគឺខ្ញុំនិយាយមិនដដែលបន្តែចំពោះนมនេះគឺឆ្ងាញ់បងប្អូនអ្នកនេះមានពេលទៅណែធ្វើអីអាចសាកធ្វើបានហើយចំណាយពេលប្រហែលជាខ្ទង់កន្លះម៉ោងអីទេបងប្អូនអ្នកនេះគឺយើងបាន냠មួយទាំងទាំងកោសាច់ដូងទាំងចំហុយนมចំណាយកន្លះម៉ោងគឺមករមោហ្មង រសជាតិนมเป็ดដាក់ចំអួយហើយបងប្អូននេះគឺសម្ដៀងទៅនឹងសោមអាំងបងប្អូនដាក់ញ៉ាំសោមអាំងគឺសាច់นมខាងក្រៅហ្នឹងសាច់เป็ดឲ្យយើងអាំងគ្រៀមអញ្ចឹងហើយយើងញ៉ាំប៉ះកន្លែងគ្រៀមហើយប៉ះសាច់អង្ករជាមួយនឹងសាច់ដងញ៉ាំទៅគឺឆ្ងុយដូចนมអាញ៉ាំកំពុងធ្វើនេះអញ្ចឹងបើមិនដូច្នេះបងប្អូនអ្នកនេះធ្វើนมដងហ្នឹងចង់យកទៅជៀនក៏បានឬក៏យកទៅអាំងក៏បានដែរគឺរសជាតិដូចទៅនឹងសោមអាំងខ្លាំងមែនតើគាត់ថាញ៉ាំធ្វើ Snow コースコースផ្អែមតិចបងប្អូនអ្នកនេះគឺ chiết cứ từ tiếng kia mến tèn các bạn ô các bạn ba sao để chỏng nhằm nsoap ăn như chăng hãy xác thử chi ប្រភេទ nộm đông này ban y ุทธ chiến cơ ban hoặc là yốt tới chmhoi với nhóm như chăng cơ ban đai coi như ban múl chủi năng cứ snow chăng ha nhóm chmhoi rẹ pê 15 phút cứ nộm nó ễn ban lòi phải để bạt cơm họp mau các bạn ô các bạn viết chế khlận ạ xái nhưng mau cứ tha chnguỷ khlang mến tèn mọng sại nom pa na chấm hỏi 2m tới hiếng hiếng bạn ông các bạn mà tại យើងទុកឲ្យវាតិចទៅគឺលែងឲ្យយាយគឺញ៉ាំដូចយើងកាន់អន្សមញ៉ាំអញ្ចឹងបងប្អូនអ្នកនេះបន្តែអន្សមពេលយើងកាន់គឺវាយើងប្រឡាក់ដៃឬក៏វាយើងស្អិតចកនឹងដៃជពូននំនេះគឺអត់ស្អិតទេពេលដែលបងប្អូនអ្នកនេះទុកឲ្យតិចទៅគឺវាមានចាញ់ចិត្តព្រេងចាញ់ដឹកដូងនឹងមកអញ្ចឹងយើងកាន់ញ៉ាំគឺអត់មានប្រឡាក់ដៃឬក៏វាស្អិតចកនឹងដៃនឹងខ្លាំងតែទេ hiệp trong đã chạm cho hay tóc tàng đã bca đã chi <laughs> ấy tích tụi nó bên lư ở cho má nó bấy thọt tới kh ើញ sạch đồ ông đắc nia hay ñom cắt nộm năng chi 2 bấy đắc kh ើញເຄື່ອງ સ્નો ông đắc nia cứ tha đắc kh ើញ chống nhằm tí đai cứ ពណ៌ cứ સ્નો ល្អ năng mẹt tèn mọng ha nhằm cứ chngui khnang ông đắc nia chi pô nộm này cứ tha nhằm tới cứ chngui đong mọng đơ sa tha sạch ເຄື່ອງເຄື່ອງ સ્નો năng cứ đong hay sạch m さい khăn khrao cứ chngui ជាមួយ năng sạch đong tít hay sạch m さい khăn khrao nhằm tới cứ tốn le mơi thâu ជាមួយ năng ເຄື່ອງ સ્નો យើងແບບយើងផ្អែមឈ្ងួយយើង cứ ចូលចិត្តនេះខ្លាំងមែនតែន ចំពោះវីដេអូមេរីវិញគឺចប់ធម្មតាហើយសម្រាប់បងប្អូនដែលកត់ចុចវីដេអូដែលខ្ញុំធ្វើសូមបងចុច Like ហើយនឹង Share ឲ្យមួយប៉ុណ្ណាអរគុណច្រើន